សួស្តីបងប្អូនថ្ងៃនេះជួបជាមួយខ្ញុំម្ដងទៀតហើយឥឡូវនេះកំពុងនៅនឹងភ័យថតនៅទេសភាពស្អាតមកថតហ្នឹងមកហើយសូមចេញវីដេអូមួយទៀតថ្ងៃហ្នឹងនៃការមករៀនជួខ្សែដៃបាទកុំភ្លេចជួយទស្សនាផងតែឥឡូវកុំឲ្យខាតពេលយូរទស្សនាទាំងអស់គ្នា